អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះលោកអាយដំហ៊ុនជាបានដាក់មួយឃ្លាដែរហើយដោយថាឈប់បានឈប់ទៅអាចើមអើយទឹកស្រែទឹកម៉ាស៊ីនក៏ដូចតែគ្នាទេមួយរយៈពេលនេះនៅលើបណ្ដាញសង្គម Facebook ទាំងមូលមានការផ្ទុះកក្រើកជាខ្លាំងទាក់ទងនឹងករណីនៃជើមដែលត្រូវអតីតកីឡាករបាល់ទាត់ដល់3មួយរូបបានវាយដំចំក្បាលរងរបួស5ធ្នេរនិងត្រូវដៃថែមទៀតក្នុងនោះដែរជនសង្ស័យបានប្រើហិង្សាដល់ខូខើវាយដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយជើមខណៈចូលប្រកាន់ថានាយជើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនសូមជម្រាបថារហូតមកដល់ពេលនេះជនបង្ករូបនេះត្រូវបានដាក់នៅក្រោមការពិនិត្យពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងធ្វើឲ្យខូចខាតដោយចេតនាបទល្មើសដែលមានបញ្ញត្តិផ្ដន់ទាទោសតាមមាត្រា218និងមាត្រា410នៃក្រមព្រហ្មទណ្ឌបង្កប់ឲ្យឃុំខ្លួនជនត្រូវចោទដែលមានសាវតាជាតិដោយខាងលើរយៈពេល4ខែគិតចាប់ពីថ្ងៃទី20ខែធ្នូ2019ដល់ថ្ងៃទី20ខែមេសាឆ្នាំ2020យ៉ាងណាមិញជុំវិញរឿងរ៉ាវខាងលើនេះដែរនៅមុននេះបន្តិចឯកឧត្តមហ៊ុនជាក៏បានមានការលើកឡើងថាបើខ្ញុំមិនមែនជាតារាល្បីហើយខ្ញុំញ៉ែសង្សាគេហើយសង្សាគេវាយតើគ្រប់គ្រងខ្ញុំទេឈប់បានឈប់ទៅអាចើមអើយទឹកស្រែទឹកម៉ាស៊ីនក៏ដូចតែគ្នាទេយល់គេមានឈ្មោះល្បីខាងកីឡាដែរតើយល់ពីគ្នានិយាយគ្នាបញ្ចប់រឿងគឺល្អតែបើចង់បានស្រួលហើយបានលុយទៀតធ្វើទៅចាជុំវិញរឿងរ៉ាវនៃជើងនេះផងដែរនេះគឺជាសារមួយឃ្លាពីលោកអុកញ៉ាហ៊ុនជាចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា